ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតថាចាដែលមានចំណងជើងថាអាយ៉ាក្រោយឃើញទេព្រិនដារ៉ូបង្ហោះរូបស្អាតស្អាតអមដោយទេសភាពពីជើងភ្នំជ្រាវអមលាំងស្រាប់តែអ្នកនាងអម្ពរទេវីទម្លាក់អារម្មណ៍បែបនេះថាចាសទស្សនិកជនភាគច្រើនពិតជាស្គាល់ច្បាស់ជាក់ជាមិនខានតារាសម្ដែងជើងចាស់ទេព្រិនដារ៉ូនោះលោកគឺជាតារាជើងចាស់មួយរូបដែលចូលប្រឡូកក្នុងវិស័យសិល្បៈតាំងពីចំនួនឆ្នាំ80ជាងមកម្លេះចាស់តារាជើងចាស់រូបនេះគឺជាដៃគូដ៏ស័ក្តិសមបំផុតជាមួយអ្នកនាងអម្ពរទេវីដោយរាល់ការសម្ដែងរបស់អ្នកទាំងពីរតែងតែទទួលបានការគាំទ្រខ្លាំងហើយវីដេអូចាស់ចាស់របស់តារាទាំងពីរដួងនេះនៅតែដក់ជាប់អារម្មណ៍แฟนៗដដែលមកដល់ថ្ងៃនេះចាស់ចំណែកម្សិលមិញនេះនាថ្ងៃទី3ខែមិថុនាឆ្នាំ2021គេឃើញលោកទេព្រិនដារ៉ូបានបង្ហោះរូបភាពស្អាតស្អាតប៉ុន្មានសន្លឹកអមដោយសារមួយថារាត្រីសួស្តីពីជើងភ្នំជ្រាវអមលាំងកំពង់ស្ពឺឆាប់ចូលគេងព្រោះទីនេះមានភ្លើងកម្រិតតែម៉ោង9យប់តែប៉ុណ្ណោះសូមឲ្យប្រិយមិត្តទាំងអស់សុបិនល្អទាំងអស់គ្នាមិនយូរប៉ុន្មានស្រាប់តែឃើញដៃគូរបស់លោកគឺអ្នកនាងអម្ពរទេវីចូលខមមិនបែបនេះថាហើយបងរោខ្ញុំចូលចិត្តរូបថតទាំងអស់នេះចូលចិត្តទេសភាពបែបនេះខ្លាំងណាស់លោកទេព្រិនដារ៉ូក៏បានឆ្លើយតបភ្លាមៗថាមែនហើយស្អាតណាស់អូនសំឡាញ់ចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា